តោះឥឡូវនេះយើងមើលលំហាត់ទី9គេឲ្យយើងសិក្សាទៅលើ circuit មួយណឹងតែ circuit ហ្នឹងគឺមាន generator នេះគឺជា generator ideal ដែលមានកម្លាំងអគ្គិសនីចោលរកត he resistor R1 ឧបិន្នតើមាន analog tong L1 condenser ដ <Zum voi> ែលមាន capacitance C ហើយនិង resistor <aisama> ដែលមាន resistor R2 1 R2C និង L នឹងគុំជាខ្នែង ហេតតង់ជម្របគណៃនេះគឺអុយចរន្តឆ្លងកាត់អីតុយគឺអ៊ីត្រូចរន្តឆ្លងកាត់ស៊ីគឺអ៊ីដេចរន្តឆ្លងកាត់អលគឺចំណាយអ៊ីនេះគឺជាចរន្តឆ្លងកាត់ស៊ីឃ្វីទាំងមូលនៅពេលដែលកងតៈនឹងចំហកងដងស្ទើរនឹងគឺវាវានៅវាអត់មានបន្ទុកទេហើយបូប៊ីនរបស់យើងនឹងមិនត្រូវបានឆ្លងកាត់ដោយចរន្តណាមួយទេ នៅក្នុងទេស្មាស0យើងបិទកុងតាក់ហើយគេឲ្យយើងនឹងកំគណិតមើលទៅលើការវិវត្តតិសនីនៅក្នុងបណ្ដាញនឹងទី1គេឲ្យយើងកំណត់មានថាដោយមិនចាំបាច់គណនានៅតង់ស្យងអ៊ុយនឹងចរន្តឆ្លងកាត់ម៉េទាំង4នៃ sequence នឹងបន្តពីបិទកុងតាក់មានន័យថាម៉ោងទេស្មាស0បូក ហើយនឹងបន្តមករហូតដល់ហើយនឹងនៅក្នុងទេស្មើនឹងអាណានមេថាទេគិតចិត្តណានមេថាយើងបិទកុងតាក់នឹងអស់ពាក្យពេលយូរមកហើយទី2គេឲ្យយើងរកសមីការ differential ដែលផ្ទុំផ្តជាមួយ e to ហើយនឹង derivative របស់វាអញ្ចឹងដើម្បីរកអាសមីការ differential នឹងគេណែនាំមកយើងដោយតទៅទី1គេឲ្យយើង សិស្សីហើយនឹងដេរវេនៅច្បាប់マイដែលតកតងជាមួយនឹង U នឹង E បន្ទាប់មកទៀតយើងដេរវេទៅលើ lordiner ហើយនឹងបញ្ជាដេរមានថារកដេរវេនៃ E ធៀបនឹងពេលជានគមទាំងនឹង E tour ហើយនឹងដេរវេរបស់វាធៀបជាមួយនឹងនឹងពេលទី3ទាញរកសមីការដូចគេចង់បាននឹង ហើយយើងកំណត់យកអូមហ្គាសរូស្មើជាមួយនឹង1ឬ RC ហើយនឹងអាមួយឬតោស្មើជាមួយ Air ធំមក Air តូចឬផលគុណ Air តូច Air ធំហើយនឹង C ទី3តើតំណាក់តំណររវាង Air ធំ Air តូច C នឹងវាបែបណាដែរហើយរួមជាមួយនឹង L ផងដែរដើម្បីឲ្យ Resim ដែលយើងទទួលបាននឹងគឺជា Resim pseudo periodic hay ta m gan kraam ni btaw bta tiet ning keu jeung kamnat jeu e a thom sma bpa pan nang e a toj se hay nang al sma bpa pan nang ti 4 keu ao jeung kamnat rok possession ptol on ge ro khu ptol teis ro hay nang me kun tou ta tou nang som koal hoi ai ti 5 keu ao jeung kyea ni pseudo possession omega zero period ទេធំហើយប្រៀបធៀបអូមហ្កាជាមួយអូមហ្កា0ទី6គេឲ្យយើងកំណត់រក konsam e3 konsam u និង e ដែលជាអនុគមន៍ទៅនឹង p ទី7 adekrimong logarit របស់ tang xong នេះកំណត់ឡើងដោយ konsam p ប៉ុណ្ណឹងអញ្ចឹងគេឲ្យយើងកំណត់ konsam នៃ krimong logarit របស់ tang xong នឹង u នឹងជាអនុគមន៍ទៅនឹងទេធំហើយនឹង t តាមពិតគណនីតម្លាយរបស់ដេគ្រីម៉ងលោករៀនណឹងទី8ក៏ឲ្យយើងកំណត់រោគរយៈពេលចាំបាច់ដើម្បីរេស៊ីមផ្កាម្នោនៃរបបបចិន្ត្រៃទើបបានបកកើតឡើងនៅក្នុងស៊ីកវី